សួស្តីបងប្អូនគ្នាចំពុកទី1ចំណុចទី16 modeling learning wall អញ្ចឹងយើងយក line មកគូតមកទៀតយើងត្រូវធ្វើឲ្យ line ហ្នឹងដាក់ចិត្តហើយយើងបង្កើតទៅជាមានកម្រាស់ line ហើយយើង execute កម្ពស់អញ្ចឹងហ្នឹង3700ទីយើងចូលមកកាន់ណាយើងបើកនៅប៉ាចាស់របស់យើងនៅចំណុចទី15នេះយើងបើកមកយើងចាប់ពកមកចូលស៊ីរីមេកយើងមកយើងយក open ទៅមកហើយនេះយើងយក depth ណាគឺវាចំណុចដែលវាមានសັບតែម្ដងទៅមកទៀតយើងបើក layer យើងមួយនៅកន្លែងនេះ layer អញ្ចឹងយើងមាន layer to be plan ហើយនឹង layer semi column ណាយើងយកតា layer ហ្នឹងមកយើងបែកផ្នែកទេនេះណាកុំបើកពាក់ព័ន្ធអ្វីទាំងអស់ផ្នែកទេនេះយើងចុចទៅលើ create new layer ហើយយើងអាចទៀតថា 3D wall ចឹងមកណាហើយយើងគួរលើក្រុម top view ចុចអសរ T ហើយសិន zoom all ពីយើងបើក snap ណាយើងបើក snap ពីកន្លះយើងយកកន្លែងនេះ create នេះយើងយក save line យើងមកគូហើយយើង snap ពីមកតាមដូចនេះដែលយើងប្រើនៅបន្តិចណាឬមួយយើងអាចប្រើ tool នេះណាអាចគេយក tool មកប្រើក៏បានដែរអញ្ចឹង tool ហ្នឹងគឺនៅក្នុង snap បែបនេះណាបាទហើយយើងបើកវាមកវិញមក snap ណាបោះចូលលើនេះវិញមកនេះបន្តិចតែនេះណាចាប់ដើមគូអញ្ចឹងឃើញតំដៃជើងអក្សរនេះមកយើងយល់អស់យើងគូអញ្ចឹងខាងក្រៅណាអញ្ចឹងខាងក្រៅដល់យើងគូណាគូពីពីជំហៀងនេះឡើងទៅណាពីឆ្វេងទៅស្ដាំអញ្ចឹងណាហ្នឹងហើយជាងខាងនេះមកដល់ជាងខាងនេះជាងខាងនេះឃ្លៀងដល់អីមកហើយយើងយក clock ណាយើងយក yes ហើយ clock នេះសួនយើងយក yes អញ្ចឹងចំណុចនេះខ្ញុំសាក់របស់អ្នកតែមើលសិនទេខ្ញុំដោះស្នាប់ចោលសិនណាចិត្តស៊ីអញ្ចឹងបើសិនមកយើងប្រើលក្ខខណ្ឌនេះណាយើងដាក់ extrude modify នេះយើងក៏ពី extrude ណាហ្នឹងហើយហើយយើងវាយកម្ពស់ណាកម្ពស់គឺ3700ណាអញ្ចឹងវាចេញជារបស់ខាងចេះវាអត់មានកម្រាស់ណាជាជាងទេហើយយើងបំងចាំយើងវិញហើយយើងយកកន្លែងនេះជា SVline ដើម្បីដាក់មានកម្រាស់ហើយយើងមកកាន់offline ណាយើងវាយមក200ណាញ៉េចឹងវាចូលទៅក្នុងហ្នឹងសិនមកវាចេញក្រៅវិញយើងមកដក200វិញណាករណីនេះគឺដូចជំនាញអីទេទីបោះចោលហើយយើងប្រើ extrude នេះ extrude លឿនខ្ញុំបានបែរធូរយ៉ាងណាទីលឿនហ្នឹងមក3700ណាបងទៀតបាននេះចាប់ផ្ដើមចាក់ material ហ្មងទៅណាយើងចាំបាច់ដល់មាន material យើងមានប្រើប្រាស់ហ្មងទៅចំពោះការធ្វើការគឺគេធ្វើអញ្ចឹងណាគឺគូមួយគេចាក់មួយគេមិនចាំបាច់គូហ្នឹងអស់មិនគេចាក់ជាក្រោយទៀតអាហ្នឹងវានេះរញ៉េរញ៉ៃណាយើងតិចអមមកណាមើលជា PM ហ្នឹងហើយអញ្ចឹងវាជារបស់ V-Ray ទាំងអស់អញ្ចឹងយើង convert ពី V-Ray ទៅ Corona ណាដែលយើងប្រើទៅលើ tool នេះណាហ្នឹង Corona converter នេះរូបរាងកងចាក់អញ្ចឹងណាកងភ្លើងអញ្ចឹងបើមកយើងលក្ខណៈនេះយើងតិចយកវាណាតែ F ដូចដូចទៅ Corona ណាតែប៉ុណ្្នឹងទេណា start មកយើងបើចោលហ្នឹងហើយអញ្ចឹងគេរាល់គូទាំងអស់ material លើនេះមួយមួយគឺដូចទៅជាគោលណាទាំងអស់ហើយអញ្ចឹងពីលើ object ទាំងមកខ្ញុំមើល slot ណាមួយក៏បានដែរតែយើងស្រឡាញ់ហ្នឹងណាមិនគៀងថាទៅប្រើ slot នេះ slot ណា slot ប៉ុណ្ណីហ្នឹងណាណាក៏បានដែរតែមកស្រាញ់លើធូលនេះណាជិះលើធូលនេះដូចស្រាញ់ទៅហើយហើយខ្ញុំដូរពណ៌អញ្ចឹងអញ្ចឹងពណ៌សណាពណ៌ស red green blue ណាអញ្ចឹងលក្ខខណ្ឌយើងយកតម្រូវ80បានហើយតែប៉ិតផ្ដល់255មកប៉ុន្តែកូនណាគេអត់ទាញវាអស់ដល់255ម៉ោងទេខ្លាចវាពណ៌វាខ្លោចជាមួយភ្លើងអីអញ្ចឹងណាហ្នឹងហើយនិយាយអ៊ីស្រាអែលទៅណាពួកនេះអញ្ចឹងអូខេចុះសំឡេងនេះសូមជម្រាបលា